ពេលដែលយើងភ្ជាប់ទូរស័ព្ទទៅនឹងកុំព្យូទ័ររបស់យើងរួចរាល់ហើយយើងអាចប្រើប្រាស់ទូរស័ព្ទរបស់យើងនៅលើកុំព្យូទ័របានទាំងស្រុងតែម្ដងដោយមិនចាំបាច់ចាប់កាន់ទូរស័ព្ទលេងនោះទេយើងគ្រាន់តែប្រើប្រាស់ម៉ៅនៅលើកុំព្យូទ័រដើម្បីបញ្ជាទូរស័ព្ទរបស់យើងសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមកចែករំលែកបងប្អូនទាំងអស់គ្នាពីរបៀបភ្ជាប់ទូរស័ព្ទដៃទៅនឹងកុំព្យូទ័រហើយយើងអាចប្រើប្រាស់ទូរស័ព្ទរបស់យើងនៅលើកុំព្យូទ័របានទាំងស្រុងតែម្ដងដោយមិនចាំបាច់ចាប់កាន់ទូរស័ព្ទលេងនោះទេយើងគ្រាន់តែប្រើប្រាស់ម៉ៅនៅលើកុំព្យូទ័រដើម្បីបញ្ជាទូរស័ព្ទរបស់យើងមិនថាកម្មវិធីមួយណានោះទេដែលមាននៅលើទូរស័ព្ទរបស់យើងទាំងអស់យើងអាចប្រើប្រាស់បានដូចដែលយើងចុចទូរស័ព្ទលេងធម្មតាដែរអូខេអញ្ចឹងកុំឲ្យខាត់ពេលយូរយើងចូលទៅមើលពីវិធីភ្ជាប់តែម្ដងបាទជាមុនដំបូងយើងចូលទៅ browser Chrome លើកុំព្យូទ័ររបស់យើងមកដើម្បីដំឡើងនៅកម្មវិធីមួយដែលមានឈ្មោះថា Apple More អញ្ចឹងយើងសរសេរពាក្យនេះចូលមករួចហើយចុចប៊ូតុង Search បន្ទានមកទៀតវានឹងបង្ហាញនៅ website របស់កម្មវិធីមួយនេះដែលមាននៅខាងលើគេរួចហើយយើងចុចទៅលើ website នឹងមកបន្ទាប់មកទៀតវានឹងបង្ហាញនៅផ្ទាំងបែបនេះដើម្បីឲ្យយើងធ្វើការដំឡើងកម្មវិធីមួយនេះទៅលើកុំព្យូទ័ររបស់យើងដើម្បីដំឡើងយើងចុចទៅលើប៊ូតុងពណ៌បៃតងដែលមានពាក្យថា Download Now នឹងមកប្រសិនបើវាអត់ដើរសូមចុចទៅលើរូប logo window នោះវានឹងធ្វើការដំឡើងឲ្យយើងហើយអញ្ចឹងកន្លែងនេះខ្ញុំចុច2ដងវាធ្វើការ load មក2ដងទៀតហើយកម្មវិធីនេះខ្ញុំបានធ្លាប់ដំឡើងហើយអញ្ចឹងវាមាននៅលើកុំព្យូទ័ររបស់ខ្ញុំស្រាប់ហើយអញ្ចឹងយើងចុចកន្លែងរូប file នេះដើម្បីធ្វើការដំឡើងវាឲ្យបានរួចរាល់យើងចុចចូលមកយើងនឹងឃើញ file ដែលយើងបាន download មកអញចឹងឃើញថាវាមាន3ខ្ញុំបាន download ពីមុនមួយហើយឥឡូវវាមកពីទៀតអញ្ចឹងខ្ញុំធ្វើការលុបវាចេញខ្លះសិន file ដែលយើងបាន download មកអំបញ្ញមិញពីយើងលុបចោលទាំងអស់ទុកវាតែមួយបានហើយបន្ទាប់មកទៀតយើងចុចមកស្ដាំហើយជ្រើសរើសពាក្យថា Run as Administrator បន្ទាប់មកទៀតវានឹងធ្វើការដំឡើងកម្មវិធីនេះទៅលើកុំព្យូទ័ររបស់យើងហើយយើងធ្វើការរងចាំវាដំឡើងឲ្យបានពេញរួចរាល់មកអញ្ចឹងខ្ញុំអត់ដំឡើងទៀតទេខ្ញុំបានដំឡើងរួចហើយខ្ញុំសូមចុចត្រឡប់ថយក្រោយវិញអស់បាទពេលដែលយើងដំឡើងបានពេញរួចរាល់ហើយវានឹងបង្ហាញនៅលើអេក្រង់កុំព្យូទ័ររបស់យើងមកបែបនេះគឺកម្មវិធីមួយនេះបាទអញ្ចឹងការងារនៅលើកុំព្យូទ័រផ្អាកទុកប៉ុណ្ណឹងសិនយើងបែរទៅលើទូរស័ព្ទដៃរបស់យើងវិញម្ដងយើងចូលទៅកាន់ Play Store មកហើយធ្វើការដំឡើងកម្មវិធីដូចគ្នានឹងមកយើងសរសេរឈ្មោះកម្មវិធីនឹងមករួចហើយចុចប៊ូតុង Search យើងឃើញកម្មវិធីមួយនេះហើយយើងដំឡើងឲ្យវាពេញរួចរាល់មករួចហើយយើងមិនបាច់ទាន់បើកកម្មវិធីនេះនៅលើទូរស័ព្ទទេព្រោះថាបើយើងបើកភ្លាមក៏វាភ្ជាប់អត់បានដែរគឺយើងត្រូវបើកទូរស័ព្ទរបស់យើងឲ្យមានមុខងារ Developer Option រួចហើយចូលទៅបើកការកំណត់ទីទៀតទី1គឺ USP Debugging យើងចុចបើកវាមកហើយទី2គឺ Wireless Display Certification រួចហើយចុចបើកវាទៀតមកបន្ទាប់មកទៀតគឺរួចរាល់ហើយយើងថយមកវិញអត់រួចហើយចូលទៅបើកកម្មវិធី Apple More ទាំងនៅលើទូរស័ព្ទដៃនិងកុំព្យូទ័រត្រូវបានដូចគ្នាមកប៉ុន្តែនៅត្រង់ចំណុចនេះខ្ញុំសូមបញ្ជាក់យើងត្រូវប្រើខ្សែដោយ US ដោយពីទូរស័ព្ទទៅកុំព្យូទ័របែបនេះបាទយើងដោតរួចរាល់ហើយយើងចូលទៅបើកនៅលើកុំព្យូទ័ររបស់យើងបាទយើងចុចបើកមកបាទហើយយកពាក្យថា Open នេះបាទយើងបើកមកមុនដំបូងវាបង្ហាញមកផ្ទាំងបែបនេះបាទហើយខាងលើគេនេះយើងមិនបាច់យកទេខ្ញុំធ្លាប់ភ្ជាប់ហើយវាភ្ជាប់អត់បានទេវាត្រូវប្រើសេវា 5G អញ្ចឹងខ្ញុំអត់យល់តែយើងត្រូវយកទី2ដោយប្រើខ្សែដោយ USB បាទបន្ទាប់មកយើងចុចចំណឹងមកវានឹងបង្ហាញឈ្មោះម៉ូដទូរស័ព្ទរបស់យើងអញ្ជើញទូរស័ព្ទរបស់ខ្ញុំប្រើមក Samsung Galaxy 8បន្ទាប់មួយទៀតយើងចុចទៅលើម៉ូដទូរស័ព្ទរបស់យើងនឹងក៏បានយើងចុចចាំសញ្ញានេះក៏បានអញ្ចឹងវាកំពុងធ្វើការភ្ជាប់ឲ្យយើងលុះត្រាពេញ 100% ទៅភ្ជាប់បានពេលដែលវាដើរពេញរួចរាល់ហើយវានឹងបង្ហាញអេក្រង់ទូរស័ព្ទរបស់យើងនៅលើកុំព្យូទ័រមកបែបនេះបាទអញ្ចឹងយើងអាចប្រើម៉ៅនៅលើកុំព្យូទ័របញ្ជាទូរស័ព្ទរបស់យើងបានហើយយើងយកម៉ៅមកចុចថយវាអស់មកដល់ Home វិញមកយើងនឹងអាចប្រើប្រាស់កម្មវិធីទាំងអស់ដែលមាននៅលើទូរស័ព្ទរបស់យើងបានហើយមួយទៀតនៅត្រង់ចំណុចនេះយើងក៏អាចពង្រីកវាមកបែបនេះក៏បានហើយយើងក៏អាចថតរូបថតសន្លឹកនៅលើនេះក៏បានឬក៏ចង់ record screen នៅលើនេះក៏បានដូចគ្នាអូខេអញ្ចឹងយើងងាកមកលើទូរស័ព្ទវិញម្ដងយើងចង់ប្រើប្រាស់កម្មវិធីមួយណាយើងធ្វើការអស់រកមើលកម្មវិធីមួយហ្នឹងមកឥឡូវខ្ញុំឧទាហរណ៍កម្មវិធីមួយ
គឺកម្មវិធី TikTok អញ្ចឹងយើងចុចចូលកម្មវិធី TikTok នឹងមកហើយយើងធ្វើការអស់វាលេងដូចធម្មតាដូចដែលយើងចាប់កាន់អស់លេងដែរអូខេយើងអស់វាលេងអញ្ចឹងមកបាទយើងយកមកបញ្ជីវាអូសលេងទៅអញ្ចឹងប៉ុណ្ណឹងសិនចុះយើងថយមកក្រោយវិញហើយយើងក៏លេខទៅមើលខាងលើទូរស័ព្ទរបស់យើងវាមានទាំងកន្លែងបិទបើកទូរស័ព្ទឬក៏បង្វិលទូរស័ព្ទក៏បានចង់បង្វិលមកបែបនេះឬក៏បង្វិលមកបែបនេះឬក៏ចង់បង្វិលមកបែបនេះទៀតក៏បានអញ្ចឹងយើងបង្វិលវាបានទាំងអស់អញ្ចឹងកន្លែងនឹងប៉ុណ្ណឹងសិនចុះប្រសិនបើយើងចង់ប្រើប្រាស់កម្មវិធីមួយណាទៀតយើងរកកម្មវិធីមួយនឹងមកឧទាហរណ៍យើងចង់កាត់តវីដេអូអញ្ចឹងយើងរកកម្មវិធីកាត់តវីដេអូរបស់យើងមកឥឡូវខ្ញុំឧទាហរណ៍កម្មវិធីមួយនេះយើងចុចចូលមកបាទហើយយើងធ្វើការកាត់តដូចដែលយើងប្រើប្រាស់ទូរស័ព្ទផ្ទាល់អញ្ចឹងដែរអូខេហើយអញ្ចឹងអត់មានអីច្រើនទៀតទេសម្រាប់ការភ្ជាប់គឺមានតែប៉ុណ្ណឹងទេអរគុណច្រើនសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំប្រសិនបើចូលចិត្តសូមជួយចុច Subscribe នៅលើ YouTube របស់ខ្ញុំម្នាក់មួយផងសូមអរគុណសូមជម្រាបលា